ក្រសួងសុខាភិបាលបានប្រកាស حاب គាត់ការចាយច່າຍឬក៏លក់វត្ថុសាំងដែលមានឈ្មោះថា Indirap @AMCF គ្មានលេខបញ្ជីការពីក្រសួងសុខាភិបាលបើក្រសួងសុខាភិបាលបានលើកឡើងនៅក្នុងសេចក្តីជូនដំណឹងរបស់ខ្លួនថាអឺក្រសួងបានពិនិត្យឃើញមានការចាយច່າຍនិងលក់វត្ថុសាំង Indirap @AMCF មានលេខបញ្ជីការពីกระทรวงសុខាភិបាលស្រដៀងនឹងវ៉ាក់សាំង Edirap Ed ដែលមានលេខបញ្ជីការដែលចៃចាយដោយក្រុមហ៊ុន VAC Pharma Co Ltd អនុលោមតាមច្បាប់ស្តីពីការគ្រប់គ្រងអសតនិងច្បាប់ស្តីពីវិស័ទធនកម្មច្បាប់ស្តីពីការគ្រប់គ្រងអសតតម្រូវឲ្យរាល់ការចរាចរណ៍អសតនិងផលិតផលដែលមានគុណភាពក្នុងការបង្ការ ឬព្យាបាលជំងឺគ្រប់ប្រភេទក្នុងព្រះរាជនាយកកម្ពុជាត្រូវមានលេខបញ្ជីការពីกระทรวงសុខាភិបាលដូច្នេះกระทรวงសុខាភិបាលក៏សូមឲ្យប្រជាពលរដ្ឋមុននឹងទិញឱសថគ្រប់ប្រភេទសូមពិនិត្យមើលកលកបတ်បញ្ជីការដែលមានប័ណ្ណលឺសម្បកໄວ້ច្បាប់ឲ្យកលកបတ်ដែលត្រឹមត្រូវគឺមាន2ផ្នែកទីមួយគឺផ្នែកខាងលើមានឈ្មោះក្រុមហ៊ុននិងទី2ផ្នែកខាងក្រោមមានលេខបញ្ជីការដោយមានគម្គ្រូភ្ជាប់មកជាមួយ ក្រសួងសុខាភិបាលក៏សូមជឿដំណឹងដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មិនត្រូវទិញនិងប្រើប្រាស់វ៉ាក់សាំងដែលគ្មានលេខបញ្ជីការខាងលើជាបន្តទៀតព្រោះវ៉ាក់សាំងនេះមិនឯធានាបាននូវគុណភាពសុវត្ថិភាពនិងប្រសិទ្ធភាពបានឡើយហើយអាចជាវ៉ាក់សាំងខ្លែងខ្លាយបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពឬមានគ្រោះថ្នាក់ដល់អាយុជីវិតរបស់អ្នកប្រើប្រាស់ទីផងហើយក្រសួងសុខាភិបាលតម្រូវឲ្យបុគ្គលដែលចាយច່າຍឬកលក់វ៉ាក់សាំងគ្មានលេខបញ្ជីការខាងលើរួមទាំងជនពែពន់ដល់ទីទៀតត្រូវបញ្ឈប់ការនាំចូល ກະຊວកសុខាភិបាលនឹងមានវិធានទៅការតឹងរឹងទៅតាមផ្លូវច្បាប់ចំពោះជនណាដែលចាយច່າຍឬក៏លួចវ៉ាក់សាំងគ្មានលេខបញ្ជីការនឹងជនដែលពពន់នតិទៀតទៅតាមច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីការគ្រប់គ្រងឱសថជាធរមានបាទ